บาลูเทียนได้ทราบไงนี่คือเจ็ดไงติดดับใครทนูคือเจ็ดทีวีสิทธิมนุษย์อันตรายเจียดขยมสมอันเชิงลูกประเทียนเมียนภาษาคลักๆแต่การจูนลูกเจียดในขนมไงดับทนูทีวีสิทธิมนุษย์อันตรายเจียดในเชิงลูกเทียนขยมสมลำอ่อนกายจมรีบสู่บางปอจูนลูกเจียดนังกงขมวยถึงอ้อทีวีสิทธิมนุษย์นี่รำลึกปีอัตถนัยในสิทธิมนุษย์ได้มนุษย์ครบรูปตู้แจ้งไปพบโลกត្រូវទទួលបានហើយត្រូវឲ្យគេគោរពសិទ្ធិរបស់យើងជាមនុស្សរៀងរាល់ឆ្នាំមានការប្រារព្ធពិធីនេះតែយើងគួរកត់សម្គាល់ហើយមានការសោកស្ដាយថាសិទ្ធិមនុស្សនេះមានប្រទេសមួយចំនួនមិនគោរពតរទៅសោះជន់ឈ្លីទៅវិញហើយប្រទេសដែលមានលក្ខណៈជាផ្ដាច់ការប្រទេសទាំងនោះគេថាគេគោរពសិទ្ធិមនុស្សប៉ុន្តែនៅតែលើក្រដាស់ឯងឥឡូវនេះសំបីតែនៅលើក្រដាស់គេមិនចង់ទទួលស្គាល់ផងដែរប្រទេសដែលនាំមុខជាមេខ្លោងប្រទេសមួយចំនួនទៀតប្រទេសផ្ដាច់ការដែលមិនគោរពសិទ្ធិមនុស្សតរទៅសោះគោរពតែមាត់គោរពតែលើបបោមាត់គឺប្រទេសចិនប្រទេសមេខ្លោងនោះគឺប្រទេសចិនហើយប្រទេសចិនកុម្មុយនីសនេះកុម្មុយនីសគឺថារបបផ្ដាច់ការរបបផ្ដាច់ការអត់មានគោរពសិទ្ធិមនុស្សទេអញ្ចឹងប្រទេសចិនកុម្មុយនីសនេះឥឡូវនេះគេបង្ហាញកលាសាគេហើយគេថាគេមិនយកគំរូសិទ្ធិមនុស្សដែលប្រកាសដោយអង្គការសហប្រជាជាតិសិទ្ធិមនុស្សដែលលោកខាងលិចលោកសេរីប្រទេសប្រជាធិបតេយ្យគេលើកតម្កើងចិនកុម្មុយនីសថាអត់បានការអត់មានប្រយោជន៍ផ្ទុយទៅវិញខូចប្រយោជន៍របបគេទៅវិញពីព្រោះបើគេអនុញ្ញាតឲ្យមានការគោរពសិទ្ធិមនុស្សពិតប្រាកដបើគេអនុញ្ញាតឲ្យមនុស្សម្នាក់ម្នាក់មានសិទ្ធិសេរីភាពពេញលេញក្នុងការសម្ដែងមតិក្នុងការតវ៉ាប្រឆាំងអំពើអយុត្តិធម៌អំពើខុសឆ្គងទាំងប៉ុន្មានចង់ឲ្យមានការបោះឆ្នោតពិតប្រាកដត្រឹមត្រូវដោយសេរីនិងយុត្តិធម៌មែនទែនចង់ឲ្យមានចរន្តនយោបាយច្រើនឲ្យមានគណៈបកច្រើនជាពិសេសឲ្យមានគណៈបកប្រឆាំងធំមួយដើម្បីតតាំងដើម្បីទប់ទល់គណៈបកដែលកាន់អំណាចគឺថាចង់ឲ្យមានតុល្យភាពដើម្បីនិយាយគ្នាបានបដូរយោបល់បានហើយឲ្យប្រជារាស្ត្រចុងក្រោយជាអ្នកសម្រេចទៅឲ្យប្រជារាស្ត្រជ្រើសរើសទៅថាចង់ឲ្យគណៈបកណាចង់ឲ្យអិសរជនណាដឹកនាំប្រទេសតាមកម្មវិធីនយោបាយរបស់គណៈបកនីមួយៗរបស់អិសរជននីមួយៗនឹងឲ្យគេហៅថាការគោរពសិទ្ធិមនុស្សតែប្រទេសចិនកុម្មុយនីសអត់មានយល់ព្រមឲ្យមានការគោរពសិទ្ធិមនុស្សបែបហ្នឹងទេគេថាមិនត្រូវការទេសិទ្ធិមនុស្សបែបហ្នឹងគេត្រូវការរដ្ឋអំណាចមួយដ៏ខ្លាំងរដ្ឋអំណាចមួយដែលចង់ធ្វើអ្វីបានតាមចិត្តហើយត្រូវឲ្យប្រជាពលរដ្ឋមានវិន័យវិន័យគោរពបទបញ្ញត្តិបទបញ្ជាបង្គាប់ពីរដ្ឋអំណាចនោះដើម្បីឲ្យមានសណ្ដាប់ធ្នាប់សង្គមល្អកុំឲ្យរញ៉េរញ៉ៃកុំឲ្យអាណាធិបតេយ្យនឹងឯភាសាចិនកុម្មុយនីសហើយដែលប្រទេសផ្ដាច់ការមួយចំនួនទៀតយកមកប្រើយកមកអនុវត្តដូចជាប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែននេះគឺយកគំរូតាមចិនហើយសូម្បីតែលើកដាស់ក៏គេចង់លុបចោលដែរពីមុនមានទិវាមួយថ្ងៃឈប់ថ្ងៃ10ធ្នូនេះឥឡូវគេថាមិនបាច់ទេនាំតែធ្វើឲ្យយើងនឹកឃើញសិទ្ធិមនុស្សមែនតើអញ្ចឹងគេបំភ្លេចចោលហើយសិទ្ធិមនុស្សនេះតែចំពោះអ្នកប្រជាធិបតេយ្យអ្នកដែលស្រឡាញ់សេរីភាពនិងយុត្តិធម៌យើងត្រូវតែលើកតម្កើងឲ្យការពារសិទ្ធិមនុស្សនោះជានិច្ចពីព្រោះសិទ្ធិមនុស្សដូចជាលទ្ធិប្រជាធិបតេយ្យដូចជាសេរីភាពយុត្តិធម៌គឺជាគុណតម្លៃគុណតម្លៃនឹងគឺជាគំនិតដ៏ខ្ពង់ខ្ពស់ឧត្តមគំនិតឧត្តមគតិដែលយើងទាមទារដែលយើងចង់ឲ្យមានការអនុវត្តពិតប្រាកដសិទ្ធិមនុស្សនោះគឺជាគុណតម្លៃសកលគុណតម្លៃសកលមិនមែនសម្រាប់តែជនជាតិស្បែកសជនជាតិស្បែកខ្មៅជនជាតិស្បែកលឿងខុសគ្នាទេមនុស្សទាំងអស់នឹងគេហៅថាសិទ្ធិមនុស្សក្នុងសកលលោកទាំងអស់គឺត្រូវតែទទួលបានការគោរពសិទ្ធិមនុស្សពីព្រោះមនុស្សយើងកើតមកយើងស្រឡាញ់សេរីភាពណាគ្មានណាចង់ឲ្យគេជិះជាន់ឲ្យគេដាក់គុកដាក់ច្រវាក់ឲ្យគេយកទៅសម្លាប់ដូចអង្កលសម័យពួកជនប្រាច់ការពួកខ្មែរក្រហមហ្នឹងយើងមិនចង់ទេមិនចង់ឲ្យមានការរំលោភសិទ្ធិមនុស្សបែបហ្នឹងទេអញ្ចឹងហើយបានយើងត្រូវទទួលស្គាល់ហើយត្រូវបញ្ជាក់ត្រូវរំលឹកជានិច្ចថាសិទ្ធិមនុស្សនោះគឺជាគុណតម្លៃសកលមានលក្ខណៈជាសកលអនុវត្តសម្រាប់មនុស្សទូទៅទាំងអស់របបណាក៏ដោយឲ្យតែគោរពសិទ្ធិមនុស្ស
คือเราจะทีนี้สิทธิ์สรีเพียบได้ยังบานเรียบร้อยไปไหมการบุพชนกลุ่มนี้ระบอบประชากรมนี้ท่าเจ้กิมันกรุ๊ปเจ้อันนั้นเอาเกี่ยวกับยังเตอร์ปัญญ์ยังเตอร์ยนต์เอาเฉพาะใบใจเอาเฉพาะเรื่องประเทศดันมันกรุ๊ปสิทธิ์มนุษย์โดยเฉพาะประเทศจันกลุ่มนี้หนึ่งระบอบคนสานสับไทยหายประเทศดันกรุ๊ปสิทธิ์มนุษย์เป็นประกาศโดยเฉพาะในขนมโลกสไลด์ในสหรัฐอเมริกในทวีปยุโรปหายในประเทศชิดชิดยังนั่งประเทศอินโดนีเซียประเทศมาเลเซียก็คือประกาศจากไหนคือทักคือกรุ๊ปสิทธิ์มนุษย์ขนมและคณะเกี่ยวกับดัมไลสักกอลอัดมีนใบใจฐานนั้นสังเกตแต่พวกสายซาวน์ในอเมริกาในยุโรปคือสังเกตต่างอ๊อกนี้มนุษย์จากอ๊อกทุกอย่างไปพบโลกจากนั้นบางสมัยบางคนจะรู้จิตทำไมต่างอ๊อกใบใจได้ระเบียงประเทศได้กรุ๊ปสิทธิ์มนุษย์ให้ประเทศได้มันกรุ๊ปสิทธิ์มนุษย์ให้เนี่ยประเทศตะปไตยในกัมพูชาต่างอ๊อกได้สลายในสลายเพียบนั่งยุติธรรมยื่นเตาแต่เตรียมเตี้ยแต่ต่อสู้ดาวไปเอาเมียนการกรุ๊ปสิทธิ์มนุษย์อย่างตรมตรึงอย่างปิงลิงหรืออย่างปิดประกาศ